الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته تينتا كم تي سبانيول بي أتناي القرآن كم تي تفسير القرآن لسون خاي بحيين يبني إن شاء الله يم تي يم سبانيول بي أتناي آيات موي جمنون لسورة قاف សូរ៉ាកោនេះក៏ជាប្រភេទសូរ៉ាដែលអល់ឡោះស៊ុបហានូតាឡាបញ្ចុះនៅក្នុងដំណាក់កាលមក្កាហើយយើងបានដឹងថាជាធម្មតាសូរ៉ាដែលអល់ឡោះស៊ុបហានូតាឡានៅបញ្ចុះនៅដំណាក់កាលមក្កាដែលយើងឲ្យឈ្មោះថាសូរ៉ាមក្គីគឺជាប្រភេទសូរ៉ាដែលផ្ដោតខ្លាំងទៅលើបញ្ហាតោហេតអញ្ចឹងសូរ៉ានេះក៏មិនខុសពីសូរ៉ាផ្សេងៗទៀតដែរយើងអាចមានលក្ខណៈសម្គាល់មួយចំនួននៅក្នុងចំណោមសូរ៉ាមក្គីមានន័យថាសូរ៉ាដែលអល់ឡោះសូឡាបញ្ចុះនៅក្នុងដំណាក់កាលមក្កាអាយ៉ាត់របស់វាគឺអាចមានលក្ខណៈខ្លីៗអញ្ចឹងនេះជាលក្ខណៈសម្គាល់មួយមិនទាំងអស់ទេវាជាប្រភេទសូរ៉ាដែលអល់ឡោះសូឡាបញ្ចុះក្នុងដំណាក់កាលមក្កាគឺជាសូរ៉ាដែលផ្ដោតខ្លាំងទៅលើបញ្ហាតោហេតហើយនឹងការអ៊ីម៉ាននៅថ្ងៃគីយ៉ាមិតហើយអាយ៉ាត់របស់វាអាយ៉ាត់កូរ៉ាននៅក្នុងសូរ៉ាហ្នឹងគឺជាទូទៅគឺមានលក្ខណៈខ្លីៗហើយសូរ៉ាកອບនេះនប៊ីសាឡឡោះអាឡៃសាឡាំតែងសូត្រវានៅក្នុងខុតបាថ្ងៃជុំអាត់មានន័យថាជាការសូត្រទាំងមូលដោយការបកស្រាយរបស់អ៊ុលម៉ាខ្លះហើយជួនកាលសូត្រខ្លះហើយនប៊ីក៏ធ្លាប់សូត្រវានៅក្នុងពេលសាឡាតរយ៉ាហ្វីត្រាហើយនិងរយ៉ាអុតហាយើងអាចសូត្រសូរ៉ាអាឡៃឡាسبح اسم ربك العلى هي នឹងសូរ៉ាអ៊ូលហ្គាស៊ីយ៉ាហលអតាកហាឌីសអ៊ូលហ្គាស៊ីយ៉ាហលអតាកហាឌីសអ៊ូលហ្គាស៊ីយ៉ាឬក៏សូសូរ៉ាកອບនេះជាមួយនឹងសូរ៉ាអ៊ូលកមរអ៊ីកតារបាឌីសាអាតវ៉ាន់សាក់អ៊ូលកមរនឹងជាសុណាហ៍ដែរមានន័យថាយើងអាចសូសូរ៉ាអ៊ូលអាឡាជាមួយសូរ៉ាអ៊ូលហ្គាស៊ីយ៉ាក៏បានឬក៏សូរ៉ាកອບនេះជាមួយនឹងសូរ៉ាអ៊ូលកមរនៅក្នុងសាឡាតរយ៉ាហ្វីត្រាឬសាឡាតរយ៉ាអុតហាហើយនៅក្នុងសូរ៉ានេះគឺអល់ឡោះសូឡាបានឆ្លើយតបខ្លាំងៗទៅលើអ្នកដែលកាហ្វីរនៅក្នុងដំណាក់កាលនេះឃើញថាផុសតាងដែលអល់ឡោះសូឡារំលឹកចំពោះអ្នកដែលពិចារណាគឺមានលក្ខណៈគ្រប់គ្រាន់សម្រាប់គាត់នៅក្នុងការពិចារណាប៉ុន្តែចំពោះអ្នកដែលកាហ្វីរយើងឃើញថាទោះជាអំណះអំណាងរឹងមាំយ៉ាងណាក៏គាត់នៅតែអត់ជាដដែលដូចអ៊ុលម៉ាក៏បានបញ្ជាក់ប្រាប់ថាតាលីបុលហកយ៉ាក់ភីដលីលមានន័យថាអ្នកដែលចង់ស្វែងរកការពិតដលលមួយគ្រប់គ្រាន់ហើយសម្រាប់គាត់មានន័យថាកាលណាមានដលលសោះហើយពីកូរ៉ាននិងសុណាហ៍គ្រប់គ្រាន់ហើយសម្រាប់គាត់ប៉ុន្តែចំពោះអ្នកដែលគាត់អត់ស្វែងរកការពិតទោះបី1000ដលលក៏អត់គ្រប់គ្រាន់សម្រាប់គាត់ដែរគាត់នៅតែអត់ជាអត់ដែរអញ្ចឹងចំពោះអ្នកដែលកាហ្វីរទោះបីផុសតាងដល់អល់ឡោះសម្រាប់បញ្ចុះមករឿងមមយ៉ាងណាក៏គាត់នៅតែអត់ជាអត់ដែរចំពោះអ្នកដែលប្រឆាំងទៅចំពោះអល់ឡោះស៊ុបហានូវតាឡាប៉ុន្តែជាពុទ្ធអ្នកដែលធ្វើការពិចារណាទៅលើផុសតាងដែលអល់ឡោះសម្រាប់បញ្ចុះមកគឺគ្រប់គ្រាន់សម្រាប់គាត់អំណះអំណាងគឺលើសពីភាពគ្រប់គ្រាន់សម្រាប់គាត់អូឌុបិលឡាហ៊ីមិនឆៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានីររ៉ាហ៊ីមកាហ្វអល់ឡោះសូឡាបានចាប់ដើមសូរ៉ានេះដោយពាក្យថាកាហ្វកាហ្វនេះគឺជាយើងឃើញថាជាពាក្យដែលអល់ឡោះសម្រាប់ដាក់ដូចយើងឃើញថាដូចជាអាលីហ្វឡាមីមដូចជាអាលីហ្វឡាមរ៉ដូចជានូនដូចជាកាហ្វអ៊ុលម៉ាមានការខ្លាប់គ្នាពាក់ព័ន្ធអត្តន័យរបស់វាប៉ុន្តែទស្សនៈដែលរឹងមាំពាក់ព័ន្ធនឹងបញ្ហានេះគឺគ្មាននរណាម្នាក់ដឹងពីអត្តន័យរបស់វាក្រៅពីអល់ឡោះសុបហានូតាឡានោះទេជានេះជាមុជីហ្សាតមួយរបស់កូរ៉ានដែលកូរ៉េសជាអ្នកដាល់ពួកកែខាងភាសាយើងឃើញថានៅសម័យកាលកូរ៉េគឺពួកគាត់អល់ឡោះសូឡាបញ្ចុះកូរ៉ានជាមូជីហ្សាតសម្រាប់នប៊ីយើងនៅសម័យកាលដែលកូរ៉េគាត់ពួកកែខាងកំណាប់នៅសម័យកាលនោះកូរ៉េគាត់ខាងភាសាអារ៉ាប់ខាងតាក់តៃខាងនិពន្ធគាត់ជំនាញប៉ុន្តែនៅពេលដែលកូរ៉ានអល់ឡោះបញ្ចុះមកគាត់អសមត្ថភាពនៅក្នុងការធ្វើដោយកូរ៉ានចំណុចនេះយើងឃើញថាជាមូជីហ្សាតដែលលើសពីសមត្ថភាពដែលពួកគាត់មានអញ្ចឹងកាហ្វជាអក្សរដែលពួកគាត់ធ្លាប់ស្ដាប់ឮជាអសរដែលពួកគាត់យកមកគុំប្រើនៅក្នុងពាក្យ
Và ta này phê đã lo phải cho máu phụ khó đã đăng ăn tờ này biện này. Chế như khánh ta cả lại những chỉ mỗi gì sát môi xâm rắp nét đại thư ca bị chà na thầy chỉ mỗi Allah xâm rắp phê điên sốt cóf ta nơi biện mấy xâm mấy ta rắp luôn ấy nơi xâm mấy ca nốt có khó ạ xâm mắt đập hiếp nơi khăn ông khá bỏ sai ăn tờ này rồi bỏ viện này. Wal Qur'anil Majid Allah xâm rắp rắp ta sạc nâng Qur'an đô mà hà thư công thức càng hà khung phục ắt từ nay bao việc cứ miên lại cái nạn bình lình. Allah swt ai bắt nâng Quran ban, Allah swt ai bắt nâng mặc lốp xem xem ban. Những khi thấy Allah swt cứ miên sét bắt nâng mặc lốp nữa, đã Allah swt chẳng. Và ta chỉ bôi dưỡng ở đây bắt nâng Quran ban thì, những ai bắt nâng Allah swt đã chỉ nẹp và cho nơi cổng bia Quran ban. Và ta dưỡng ở đây bắt nâng Quran, ai bắt nâng cả ba ban thì, ở đây bắt nâng phượng ban thì dưỡng chỉ đại Islam cứ cần bắt. Cứ trời ta sắp bắt nâng Allah subhanahu ta lợi. Đối đa Rasulullah s.a.w. Mình không xác này khăn ở đây không thể. Mình kia nà hà li phân phân liếc liếc bình lạc. Mình thấy bà khôn nà đã có chẳng sắp bắt chơi có sắp bắt nâng Allah subhanahu ta lợi. Chơi nhưng sắp bắt nâng Allah đã chỉ mà chá rồi bà mạc lộc. Còn tay mà chá rồi bà mạc lộc. Ai sắp bắt nâng mạc lộc xây bàn. Bà khôn mạc lộc đã Allah s.a.w. Allah s.a.w. ai rất mặc lốt để mình lại cái đại thông thế trong các sự bát hay chỉ tu tới cái sự bát ở với đại lạc sau này chẹp pháp kỳ minh phiêu sùng khẩn đã tệ tiên chỉ mình nạp ở rầm dưỡng của thà ca này dễ cái kia sự bát mà chẹp pháp thà cái ca nó cứ sùng khẩn lại như là pháp thà wal Quran il majid sự bát là Quran đã minh lại cái nã công khai công phu ắt ở đây bao nhiêu kỳ minh lại cái nã bình lĩnh Quran đã chỉ ngon bằng hai mà nó ở chỗ đó lấy trăm trời. Chẳng chỉ buồn nợ đã cót trong râu play trầm trời cứ cót đa tam Quran buồn nợ không sửa tipi nợ Quran buồn không sửa al-Baqarah là pháp thầm ấy ذَلِكَ الْكِتَابُ لَا رَيْبَ فِيهِ هُدًى لِلْمُتَّقِينَ cụm phí al-Quran này miên ca mà tên sang sai thì hãy biết chẳng ôl bằng hành play trời đó nợ đó cao phá chỉ buồn Allah subhanahu wa ta'ala chẳng Allah pháp thầm Quran chẳng ôl bằng hành play trời đó dừng đây chỉ nợ tắc qua thầy chỉ buồn Allah subhanahu wa ta'ala chừng nữa đã tắc qua chỉ muốn Allah xong lỡ cứ chăm bát trên tất đa tam miệt kêu Quran chỉ muốn nữa đã có đa tôi bị nâng nghiệp ấy có một mình chỉ nữa đã đa tam lấy trăm tới đã Allah xong lỡ rước xem đạp con nó thì chân Quran ấy cứ chỉ mẹ cụt tê xem đạp dương chỉ đã non lấy xem đạp dương chỉ đã Islam tất cả miệt kêu trăm tới rồi bảo Allah subhanahu wa ta'ala بل عجبوا أن جاءهم منذر منهم فقال الكافرون هذا syai'un ajib Allah prabtha bal ajibu an ja'ahum mundhirum minhum bat prakat puok ke min ka phnyap al ne pe da rasul mne ban te dal puok ke hai promien puok ke ampi prakak akra dabei phal vayaoy puok kot khluon ai pru rasul da Allah chat tang mau keu dabei phal vayaoy neak da kot da'wah ne pe da rasul ham kot pi baka na muoy baka na kru thna samrab kot dunya ru akhirat da rasul ham kot nang chăng nơi sơ mai cao Quraysh phê đã Allah sallallahu alaihi wasallam Nabi Muhammad sallallahu alaihi wasallam thưa chi nẹ nôm xa thưa chi rasul của Allah sallallahu alaihi wasallam nơi sơ mai cao nó cứ từng vua sê rách cứ nơi sóc sai mình đi tha sùng cung Quraysh cứ phô phênh đói ra ca sê rách như khi ta sùng bay tai mê mê con sùng phôn là miên mộc mọt là miên trọc sùng mát sơ đọc sơ đông là miên ẩm na nơi sơ mai cao nó còn miên prea luôn ảnh ประจำกองสมพรบกอดกรบเรียงครูนเชิงสมัยเดชโชตะขนมกะบ้านในสมัยกาโนกอเรสกองสมพรในมวยในมวยกอดกรบแปรบกอดเรียงครูนเมย์เมย์บกอดให้คนใช้คือตามหนังเชิงตุงเวอร์เชิดคือในซอกไซในสมัยกาโนกอเรสกอดในกรบจิบัวแปรชราญตามกองสมพรและกอดจะตกตาแปรหนังเพื่อดาวลักษณะประจุนบียูมหามาสลาสัมทวีจีรัสโซร์บาลัสุเลนบีดาวกอดឲ្យទៅគោរពចំពោះព្រះតែមួយគឺអល់ឡោះស៊ុបហានូតាឡាអញ្ចឹងកូរ៉េសមានការភ្ញាក់ផ្អើលអញ្ចឹងអល់ឡោះសម្រាប់ប្រាប់ថាម៉េចបលអជីប៊ូអានជាអហុំមុនធីរុមមិនហុំពួកគាត់មានការភ្ញាក់ផ្អើលចម្លែកពួកយើងនៅជឿចំពោះព្រះរៀងរៀងខ្លួនច្រើនហើយពួកណាថាព្រះមានតែមួយហើយនៅឯងមកដល់ថាព្រះមានតែមួយកលាញ់គឺកូរ៉េសគាត់ចាប់ផ្ដើមមានការភ្ញាក់ផ្អើលអញ្ចឹងកលាញ់អល់ឡោះសម្រាប់ប្រាប់ថាបលអជីប៊ូអានជាអហុំមុនធីរុមមិនហុំពួកគេមានការភ្ញាក់ផ្អើលនៅពេលដែលអ្នកព្រមានមកពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡារ៉សូលមកពីអល់ឡោះស៊ុបហានាហូវ៉ាតាព្រមានពួកគេអំពីប្រការខុសឆ្គងទាំងឡាយ
ទង្វើល្មើសច្បាប់ទាំងឡាយដើម្បីផលប្រយោជន៍របស់ពួកគេប៉ុន្តែពួកគេបែរជាអត់ទទួលយកពួកគេបែរជាមានការភ្ញាក់ផ្អើលជាមួយការអំពាវនាវទៅរកផ្លូវល្អហើយហាមឃាត់ពីផ្លូវអាក្រក់ហ្នឹងផកលលកាហ្វេរូណាហាដាឆៃអ៊ុនអជីបអ្នកដែលកាហ្វេរអ្នកដែលប្រឆាំងនឹងរសូលរបស់អល់ឡោះសុំឡើនៅសម័យកាលនោះគាត់និយាយថាម៉េចហាដាឆៃអ៊ុនអជីបនេះគឺជារឿងចម្លែកមានន័យថាអ្នកឯងដាក់វាសយើងទាំងអស់គ្នាឲ្យជឿជាមួយអល់ឡោះសុំឡើថាជាព្រះតែមួយហើយមូហាម៉ាត់អ្នកឯងដាក់វាសយើងទាំងអស់គ្នាឲ្យជឿជាមួយថ្ងៃអាខិរ៉ាត់ថាយើងក្រោយពេលស្លាប់ហើយរស់ឡើងវិញកូរ៉េសថាហាដាឆៃអ៊ុនអជីបនេះជារឿងចម្លែកបុគ្គលគាត់យល់ថាការស្លាប់ទៅគឺយ៉ាងម៉េចចប់គាត់អត់ជឿថារស់ឡើងវិញទេនៅថ្ងៃគីយ៉ាម៉ាត់ចេះកន្លែងអល់ឡោះប្រាប់ថាកូរ៉េគាត់និយាយថានេះគឺជារឿងចម្លែកសម្រាប់ពួកគាត់អៃដាមិតណាវកុនណាទូរ៉ាបាដាលីការជុំបៃអល់ឡោះប្រាប់ថាពួកគាត់និយាយថាតើពេលដែលយើងស្លាប់ខ្លាយទៅជាដីហើយរលួយខ្លាយទៅជាដីហើយអាចមានអ្នកដែលគេមកបង្រួសពួកយើងឲ្យរស់រៀនមានជីវិតឡើងវិញយ៉ាងម៉េចកើតដាលីការជុំបៃកូរ៉េគាត់និយាយថាបើអ្នកឯងនិយាយថាអាចរស់ឡើងវិញអាចបង្វិលពួកយើងត្រឡប់មករស់រៀនមានជីវិតវិញវាជារឿងឃ្លាតឆ្ងាយដែលមិនអាចទៅរួចជារឿងវែងឆ្ងាយវាថារឿងដែលអត់អាចទៅរួចអត់អាចទៅកើតគាត់គៀសយ៉ាងម៉េចគាត់ប្រៀបធៀបសមត្ថភាពអ្នកដែលបង្កើតជាមួយនឹងសមត្ថភាពរបស់គាត់និយាយឃើញថាគាត់មិនមានសមត្ថភាពធ្វើទេប៉ុន្តែអ្នកដែលបង្កើតគាត់រឿងអីអត់សមត្ថភាពអញ្ចឹងកន្លែងនេះកូរ៉េគាត់ខួរក្បាលរបស់គាត់គឺដាក់ត្រឹមមួយក្លោកហ្នឹងឯងគាត់ថាស្រាប់ហើយផ្លៃទៅជាដីហើយមានអ្នកដែលអាចធ្វើឲ្យគាត់នោះរៀនមានជីវិតឡើងវិញនៅថ្ងៃគ្រាមិននោះគឺជារឿងគាត់ថារឿងឆ្ងាយដែលមិនអាចទៅដល់ទេអញ្ចឹងគាត់អាចគិតថាមុស្តាហីលមានថារឿងដែលអាចកើតឡើងទេកដអលមណាមាតង្កុសុលអរដមិនហុំវ៉ៃនដណាគីតាប៊ុនហាហ្វីសអឡោះសូឡាឆ្លើយតបជាមួយកូរ៉េវិញថាកដអលមណាយើងដឹងពីបញ្ហាហ្នឹងមានន័យថាយើងដឹងថាមនុស្សស្លាប់ទៅខ្លាយទៅជាដីយើងមិនអត់ដឹងណាយើងដឹងមាតង្កុសុលអរដមិនហុំពីដីដែលធ្វើឲ្យរាងកាយរបស់គាត់បាត់បង់មានន័យថាកាលណាមនុស្សម្នាក់ស្លាប់ហើយត្រូវគេយកទៅកបោនៅក្នុងដីពេលដែលលួយរលួយទៅគឺដីស៊ីរៀងកាយរបស់គាត់អស់អល់ឡោះសូឡាប្រាប់ថារឿងហ្នឹងមិនអល់ឡោះសូឡាដឹងទេមនុស្សស្លាប់ទៅជាដីដឹងវ៉ៃនដណាគីតាប៊ុនហាហ្វីសហើយយើងដឹងលឺហ្នឹងអល់ឡោះប្រាប់ថាម៉េចយើងបានកត់ត្រារឿងហ្នឹងនៅជាមួយយើងគឺមានកំណត់ត្រាដែលត្រូវបានគេថែរក្សារួចរាល់ហើយអត់មានអ្នកណាកែប្រែបានទេមានន័យថានៅលោះម៉ាហ្វូតអល់ឡោះសូឡាបានកត់ត្រាពីឆាកជីវិតមនុស្សយ៉ាងម៉េចតាំងពីមុនពេលដែលពួកគាត់កើតរហូតដល់ពួកគាត់កើតរស់នៅក្នុងទុនយាហើយស្លាប់ទៅស្ថានភាពគាត់ប្រែប្រួលយ៉ាងម៉េចក្រោយពេលស្លាប់រស់យ៉ាងម៉េចឡើងវិញយ៉ាងម៉េចអល់ឡោះសម្រាប់ប្រាប់ថាអល់ឡោះដឹងរឿងនឹងមិនអត់ដឹងទេមិនចាំបាច់អ្នកអាចប្រាប់ត្រឹមតែមិនស្លាប់ទៅខ្លាយទៅជាដីមិនអាចកើតឡើងវិញអល់ឡោះប្រាប់ថាយើងបានកត់ត្រារឿងនឹងតាំងពីមុនពេលដែលមនុស្សកើតឡើងមកម្លេះហើយអល់ឡោះសម្រាប់ដឹងពីដំណាក់កាលនីមួយៗរបស់មនុស្សទៀតពេលដែលកំពុងរស់នៅពេលនៅក្នុងដីតាស្ថានភាពគាត់យ៉ាងម៉េចអល់ឡោះកត់ត្រារួចរាល់ហើយរឿងនឹងអល់ឡោះសម្រាប់ដឹងبل كذبوا بالحق لما جاءهم فهم في امر مريج الله سبحانه ប្រាប់ថាការពិតពួកគាត់គឺបដិសេធចំពោះរឿងពិតចំពោះការពិតនៅពេលដែលរឿងពិតនឹងបានមកដល់ពួកគេហើយយើងឃើញថាពីមុនអត់តមានអ្នកប្រាប់គាត់ហើយគាត់អត់ជាវាជារឿងធម្មតាអត់តមានអ្នកបកស្រាយប្រាប់គាត់ប៉ុន្តែរសូលរបស់ Allah سبحانه បានមកដល់គាត់ហើយរសូលរបស់ Allah سبحانه បានបកស្រាយរឿងនឹងប្រាប់គាត់ហើយគាត់នៅបដិសេធទៀត Allah ប្រាប់ថាម៉េចphom fi amri marij ពួកគាត់នៅស្ទាក់ស្ទើរមានន័យថាពេលខ្លះរឿងរ៉ាវពួកគាត់នៅសង្ស័យអត់មានថិតថេរនៅក្នុងស្ថានភាពតែមួយទេយើងឃើញថាពួកគាត់ចោតនប៊ីពេលម្ដងពេលខ្លះថាអីគេមជ្ឈនូនមូលបកាច់នប៊ីថាជាមនុស្សឆ្កួតវិកលចរិតពេលខ្លះពួកគាត់មូលបកាច់នប៊ីថាសាហិរជាអ្នកដែលកវីនិពន្ធអ្នកប្រើមន្តអាគមវាខ្លះថាសាអ៊ីរអញ្ចឹងពួកគាត់សម្បីតាការមូលបកាច់នប៊ីក៏អត់ថានៅក្នុងពាក្យតែមួយដែរម្ដងថាអញ្ចេះម្ដងថាអញ្ចឹងមានថាពួកគាត់នៅស្ទាក់ស្ទើរនៅសង្ស័យអត់ច្បាស់លាស់ខ្លួនឯងអត់ច្បាស់លាស់ថាតើមូហាម៉ាត់នឹងជានរណាពិតប្រាកដហើយពិសេសនៅពេលដែលអាយាត់កូរ៉ានបញ្ចុះមកគឺឆ្លើយតបនឹងពួកគាត់គឺមានលក្ខណៈច្បាស់ច្បាស់ចំចំហើយពាក្យពេចន៍នៅក្នុងកូរ៉ានគឺមានលក្ខណៈដែលលើសពីខួរក្បាលដែលពួកគាត់អាចធ្វើបានអញ្ចឹងពេលខ្លះពួកគាត់នៅស្ទាក់ស្ទើរថាតើវាពិតឬអត់សម្បីតែការមូលបកាច់នប៊ីដោយសារការតកាវតពួកគាត់នៅតែចោតបកាច់មូលបកាច់អត់ទទួលយកអ្វីដែលនប៊ីដាក់វ៉ាប៉ុន្តែពួកគាត់នៅតែស្ទាក់ស្ទើរពេលខ្លះនៅតែ
ស្ទើស្ទើអល់អាយរីរ៉ៃពាក់ព័ន្ធបញ្ហាពួកគាត់ជាអ្នកប្រកែខាងកំណាបប៉ុន្តែអ្វីដែលមកដល់ពីលើសពីកំណាបដែលពួកគាត់តាក់តែងពួកគាត់ជាអ្នកប្រកែខាងនិពន្ធប៉ុន្តែគាត់អានដល់អល់សម្រាប់បញ្ចាំមកគឺលើសពីអ្វីដែលពួកគាត់អាចធ្វើបានអញ្ចឹងពេលខ្លះពួកគាត់នៅស្ទើស្ទើដោយសារឃ្លាឃ្លោងដល់អល់សម្រាប់ប្រើនៅក្នុងកូអានដោយសារភាពពិតនៃអត្តន័យដែលមាននៅក្នុងកូអានគឺវាហាក់ដូចជាជ្រៅជាងអ្វីដែលមនុស្សអាចនិយាយបានអញ្ចឹងមិនពួកកូរ៉េស្ពេលខ្លះពួកគាត់នៅអល់អាយរីរ៉េពាក់ព័ន្ធនឹងបញ្ហាហ្នឹងសម្បិតការចង់ចោតប្រកាន់នប៊ីពេលខ្លះអត់ចោតប្រកាន់លើរឿងមួយទេពេលម្ដងថាអញ្ចេះម្ដងថាអញ្ចោពេលខ្លះចោតប្រកាន់កូអានម្ដងថាអញ្ចេះម្ដងថាអញ្ចោគឺស្ថានភាពរបស់គាត់គឺនៅស្ទាក់ស្ទើរមិនឋិតទេនៅលើស្ថានភាពតែមួយទេអញ្ចឹងអល់ឡោះសូឡាចាប់ផ្ដើមឆ្លើយតបជាមួយកូរ៉េដែលគាត់និយាយថាម៉េចយើងស្រាប់ហើយខ្លាយទៅជាដីហើយមាននរណាដែលអាចធ្វើឲ្យយើងរស់រៀនមានជីវិតឡើងវិញបានអញ្ចឹងអល់ឡោះប្រាប់ទី1ថាម៉េចអល់ឡោះប្រាប់ថាអល់ឡោះសូឡាបានដឹងរឿងហ្នឹងមិនអត់ដឹងទេប៉ុន្តែអល់ឡោះសូឡាមានសមត្ថភាពធ្វើឲ្យមនុស្សរស់រៀនមានជីវិតឡើងវិញបាននៅថ្ងៃគៀមមិនអសមត្ថភាពទេបើចំពោះមនុស្សនិយាយឃើញថាមនុស្សអសមត្ថភាពពួកមនុស្សស្លាប់ដូចគ្នាប៉ុន្តែចំពោះអល់ឡោះសុផាណូតាឡាគឺអត់អសមត្ថភាពទេអញ្ចឹងមិនពេលខ្លះយើងឃើញថានៅពេលអ្នកខ្លះក៏សួរសំណួរនៅក្នុងអទេសនប៊ីអល់ឡោះនប៊ីបានបញ្ជាក់ប្រាប់ថាពេលខ្លះសេតានវាមកអស់ទាញយើងនៅក្នុងខួរក្បាលរបស់យើងធ្វើឲ្យយើងគិតថានរណាអ្នកបង្កើតអបការនេះនរណាអ្នកបង្កើតអបការនោះដល់ចុងបញ្ចប់វានឹងសួរយើងថានរណាអ្នកបង្កើតអល់ឡោះសុផាណូតាឡាអញ្ចឹងនប៊ីប្រាប់ថាកាលណាឃើញជួបប្រទះនូវបញ្ហាហ្នឹងគឺហ្វលយ៉ាន់តាហ៊ីឲ្យបញ្ចប់ការគិតរបស់យើងហើយសូមឌូអាពីអល់ឡោះសម្រាប់ឲ្យបញ្ជាពីសេតានព្រោះយើងឃើញថាម៉េចសេតានវានឹងអស់ទាញយើងឲ្យធ្លាក់ទៅក្នុងប្រការដែលអាក្រក់ការគិតដែលមិនត្រឹមត្រូវបន្តិចម្ដងបន្តិចម្ដងមានន័យថាម្ដងមួយកម្មម្ដងមួយកម្មរហូតដល់ចុងបញ្ចប់ឲ្យយើងធ្លាក់ទៅក្នុងប្រការសេរិចឲ្យយើងខ្លាយទៅជាអ្នកកាហ្វៀតសួរថាអ្នកណាអ្នកប្រការរបស់នេះរបស់នោះអ្នកណាអ្នកប្រការអ្នកនេះអ្នកនោះយើងសួរចំពោះមកឃ្លោគ្រាយើងអាចសួរបានសួរចំពោះព្រះដែលបង្កើតពួកយើងសួរថាណាណាអ្នកបង្កើតព្រះបើព្រះមានអ្នកបង្កើតខ្លាយទៅជាព្រះយ៉ាងម៉េចកើតបើអល់ឡោះសូឡាមានអ្នកបង្កើតដែរអញ្ចឹងជាមក្លោករបស់យើងអញ្ចឹងព្រះត្រូវតែអត់ត្រូវការមក្លោកត្រូវតែជាអ្នកដែលខ្លាំងជាងគេត្រូវតែជាអ្នកដែលគ្មានអ្នកបង្កើតបើមានអ្នកបង្កើតមានន័យថាមានអ្នកលើព្រះនឹងទៀតអញ្ចឹងនៅក្នុងអ៊ីស្លាមរបស់យើងអល់ឡោះសូឡាដូចអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអ៊ីខ្លាសគឺឡាំយ៉ាលីដវ៉ាឡាំយូលាត់អល់ឡោះសូឡាគឺអត់បសុតបត់ទេហើយក៏គ្មានអ្នកបង្កើតអល់ឡោះសូឡាអ្នកដែលបសុតអល់ឡោះសូឡាដែរអញ្ចឹងអល់ឡោះសូឡាគឺជាព្រះដែលមានលក្ខណៈពេញលេញដែលមិនត្រូវការមក្លោកអញ្ចឹងនៅពេលដែលយើងសួរចំពោះមនុស្សដូចគ្នាចំពោះមក្លោកផ្សេងៗមិនបញ្ហាទេយើងសួរថាណ៎ណាអ្នកបង្កើតបង្កានេះបង្កានោះប៉ុន្តែចំពោះអល់ឡោះសូឡាដែលជាព្រះជាម្ចាស់គឺសួរសំណួរនោះគឺអត់ត្រឹមត្រូវទេព្រោះថាបើអល់ឡោះមានអ្នកបង្កើតដែរអញ្ចឹងអល់ឡោះមិនជាព្រះទេអញ្ចឹងសំណួរនេះគឺស័ក្តិសមជាមួយមក្លោកនៅពេលដែលសួរចំពោះអល់ឡោះសូឡាមានន័យថាបុគ្គលនោះគឺសួរសំណួរដែលមិនត្រឹមត្រូវព្រោះចំពោះព្រះដែលបង្កើតអញ្ចឹងនៅក្នុងសាសនាឥស្លាមអល់ឡោះសូឡាគឺជាព្រះដែលមានលក្ខណៈពេញលេញដែលគ្មានអ្នកបង្កើតទ្រង់គឺអល់ឡោះសូឡាអត្រកាពឹងពាក់លើមក្លោកណាមួយនោះទេអញ្ចឹងកូរ៉េសដែលគាត់គិតថាក្រោយពេលស្លាប់មិនអាចកើតឡើងវិញគឺគាត់ពិនិត្យមើលទៅលើអីគេទី1សមត្ថភាពរបស់គាត់ខ្លួនឯងសមត្ថភាពរបស់មនុស្សដែលខ្សោយនឹងជាការពិតមនុស្សមិនអាចធ្វើឲ្យមនុស្សរស់ឡើងវិញបានទេនៅថ្ងៃគ្រាមាត់នោះក្រោយពេលស្លាប់ក៏មានសមត្ថភាពធ្វើឲ្យរស់ឡើងវិញតាំងពីអាដាមរហូតដល់សម័យកាលនេះសួរថាមានណាស្លាប់ហើយមនុស្សមានសមត្ថភាពធ្វើឲ្យរស់ឡើងវិញហើយរស់នៅធម្មតាដូចយើងនឹងបានបន្តជីវិតទៀតបានដូចធម្មតាក្រៅពីអល់ឡោះសូឡាគឺអត់មានទេក្រៅពីអល់ឡោះសូឡាគឺអត់មានទេជាងអល់ឡោះសូឡាបង្ហាញបញ្ហាទី1ពាក់ព័ន្ធនឹងការកត់ត្រារបស់អល់ឡោះសូឡាគឺរឿងនឹងអល់ឡោះសូឡាដឹងហើយមិនអត់ដឹងទេប៉ុន្តែអល់ឡោះសូឡានឹងបរោះមនុស្សឡើងវិញក្រោយពេលដែលពួកគាត់រលាយបាត់អស់បញ្ហាទី2អល់ឡោះសូឡាបន្តនៅក្នុងអាយ៉ាត់នេះថាអហ្វលាំយ៉ាងឌូរូអ៊ីឡាស់សមាអ៊ីហ្វោកាហុំកៃហ្វាបណៃណាហាវ៉ាហ្សៃយ៉ានណាហាវ៉ាម៉ាលាហាមីនហ្វូរូជអល់ឡោះប្រាប់ថាពួកគាត់អត់មើលទៅលើមេឃទេឬយ៉ាងម៉េចតើយើងសាងសង់វាឡើងយ៉ាងដូចម្ដេចពួកគាត់សាងសង់ផ្ទះមួយត្រូវការសសរប៉ុន្មានត្រូវការអញ្ចឹងប៉ុន្មានត្រូវការស្អីគេខ្លះគ្រឹះយ៉ាងម៉េចតើមកសង់បានផ្ទះតូចមួយអល់ឡោះសូឡាសាងសង់មេឃគឺអត់មានសសរទេអញ្ចឹងសួរថាតើសមត្ថភាពមនុស្សហើយនិងសមត្ថភាពរបស់ព្រះដែលបង្កើតមនុស្សខុសគ្នាយ៉ាងម៉េចចម្លេចអល់ឡោះប្រាប់ឲ្យគាត់មើលឃើញពីសមត្ថភាពរបស់អល់ឡោះសូឡាអញ្ចឹងអល់ឡោះប្រាប់ថាអត់មើលទៅលើមេឃដែលនៅលើក្បាលពួកគាត់ទេមិននៅលើពួកគាត់យ៉ាងម៉េចកៃហ្វាបណៃណាតើយើងបានសាងសង់វាយ៉ាងដូចម្ដេចវ៉ាហ្សៃយ៉ានណាហើយយើងបានតុបតែងមេឃដោយផ្កាយយ៉ាងដូចម្ដេចមនុស្ស
ត្រូវការបំភ្លឺមស្ជីតប៉ុណ្ណឹងយើងប្រើអំពូលប៉ុន្មានត្រូវការបំភ្លឺផ្ទះយើងយើងប្រើអំពូលប៉ុន្មានអល្លោះសម្រាប់បំភ្លឺផែនដីតែមួយយ៉ាងម៉េចត្រូវការកាយត្រូវព្រះអាទិត្យអាចបំភ្លឺបានគ្រប់កន្លែងទាំងអស់ព្រោះថាអ្នកណាមានសមត្ថភាពអញ្ចឹងអល្លោះសម្រាប់បញ្ជាក់ប្រាប់ថាអ្នកដែលបង្កើតអាមកលោកធំនឹងបានឬបង្កើតមកលោកតូចនឹងឡើងវិញម្ដងទៀតអត់បានអញ្ចឹងកន្លែងនេះយើងឃើញថាជាការពិចារណាសម្រាប់អ្នកដែលមានវិចារណញាណមួយសម្រាប់អ្នកដែលមានសមត្ថភាពអញ្ចឹងតើអត់អាចបង្កើតទេរឿងតូចតាចប៉ុណ្ណឹងគាត់បង្កើតមកលោកតូចមួយនឹងមេឃដ៏ធំធេងអញ្ចឹងបង្កើតបានឲ្យតុបតែងដល់ល្អប្រសើរដែលយើងមើលឃើញអល់ឡោះប្រាប់ថាអ៊ូម៉ាឡាហាមីនហ្វូរូជអត់មានប្រេះអត់មានបាហាវអត់មានធ្លុះធ្លាយអីទេយើងឃើញថាមេឃដ៏អល់ឡោះសម្រាប់បង្កើតមកគឺយើងឃើញថាមានលក្ខណៈល្អប្រសើរនៅតាំងពីពេលដ៏អល់ឡោះសម្រាប់បង្កើតមករហូតដល់ថ្ងៃដ៏អល់ឡោះសម្រាប់ចង់ឲ្យវាវិនិច្ឆ័យអន្តរាយចឹងនេះបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុបហានូតាឡាអញ្ចឹងទីមួយអល់ឡោះសម្រាប់ទាញខួរក្បាលកូរ៉េសហើយអ្នកដែលប្រឆាំងថាយើងក្រោយពេលស្លាប់អត់កើតឡើងវិញឲ្យពិនិត្យមើលថាតើអ្នកដែលមានសមត្ថភាពធំធេងអញ្ចឹងបង្កើតមេឃមកអត់ទសរជាការលំអឲ្យអល់ឡោះសម្រាប់លំអមេឃដោយកាយជាច្រើនហើយគ្រប់ទីកន្លែងទាំងអស់មនុស្សគឺឋិតនៅក្រោមយើងថាដូចជាសំណង់មួយដែលអល់ឡោះសម្រាប់សង់នៅលើពួកគាត់ហើយវាអត់បាក់វាអត់ប្រេះវាអត់ស្រុតវាអត់ធ្លាក់មកលើពួកគាត់អញ្ចឹងសួរថាអ្នកដែលមានសមត្ថភាពអញ្ចឹងมันមានសមត្ថភាពបង្កើតមនុស្សតូចមួយឡើងវិញឬយ៉ាងម៉េចអញ្ចឹងកន្លែងនេះជាការពិចារណាមួយសម្រាប់អ្នកដែលប្រឆាំង wal arda madadnaha walqayna fiha rawasiya wa anbatna fiha min kulli zawjin bahij អល់ឡោះសម្រាប់ប្រាប់ថាអត់មើលទៅលើដីទេរឿងមិនតែអល់ឡោះសម្រាប់បង្កើតមកគឺលៀតសន្ធឹងមានន័យថាដីមានស្ថានលៀតសន្ធឹងដែលមានលក្ខណៈរៀបស្មើឲ្យពួកគាត់រស់នៅបានសួរថាដីដែលជាមក្លោកដ៏ធំធេងអល់ឡោះសម្រាប់បង្កើតមកបានដែរហើយស្រួលឲ្យពួកគាត់អាចរស់នៅលើដីនឹងបានសួរថាបង្កើតពួកគាត់ដែលជាមក្លោកតូចនៅលើដីនឹងឡើងវិញអត់កើតឬយ៉ាងម៉េចហើយអល់ឡោះប្រាប់ថាម៉េចវាអល់កៃណាហ្វីហារ៉ាវ៉ាស៊ីអល់ឡោះសម្រាប់បានដាក់ភ្នំគឺជាចម្រឹងដែលទប់លំនឹងដីនឹងវ៉ាំបតណាហ្វីហាមីនគុលលីហ្សោជីមបាហីចហើយអល់ឡោះសម្រាប់ប្រាប់ថាយើងបានបណ្ដោះចេញពីដីនៅរុក្ខជាតិគ្រប់បែបយ៉ាងដ៏ស្រស់បំព្រងចឹងអ្នកដែលមានសមត្ថភាពបង្កើតដីអ្នកដែលមានសមត្ថភាពបង្កើតភ្នំទប់លំនឹងដីអ្នកដែលមានសមត្ថភាពបណ្ដោះរុក្ខជាតិរាប់រយរាប់ពាន់រាប់ម៉ឺនរាប់សែនមុខឲ្យស្រស់បំព្រងនៅលើផែនដីនេះចឹងអ្នកដែលមានសមត្ថភាពធំធេងចឹងអត់មានសមត្ថភាពបង្កើតមនុស្សដែលរលួយខ្លាយទៅជាដីឡើងវិញឬយ៉ាងម៉េចអញ្ចឹងកន្លែងនេះគឺជាចំណុចដែលអល់ឡោះសូឡាទាញការពិចារណាចំពោះបញ្ហាការឡើងកើតឡើងវិញនៅថ្ងៃគីយ៉ាមិតតាបស៊ីរតវ៉ាឌិក្រលិគុលលិអាប់ឌីមូនីបអល់ឡោះសូឡាប្រាប់ថានេះគឺជាអំណះអំណាងជាផុសតាងដែលយើងមើលឃើញច្បាស់ដែលយើងទាំងអស់គ្នាកំពុងតែរស់នៅលើដីរស់នៅក្រៅមេឃអល់ឡោះសូឡាបង្កើតមកហើយវាជាអំណះអំណាងនិងជាការរំលឹកសម្រាប់អ្នកដែលសម្រាប់អ្នកដែលជាខ្ញុំរបស់អល់ឡោះសូឡាហើយគាត់វល់ត្រឡប់ទៅរកអល់ឡោះសូឡាប្រទេសខ្លួននេះរបស់អល់ឡោះសូឡាសារភាពកំហុសទៅជាមួយអល់ឡោះសូឡាអញ្ចឹងអ្នកដែលមានអ៊ីម៉ានអានេះជាផុសតាងគ្រប់គ្រាន់សម្រាប់គាត់មើលឃើញជាក់ស្ដែងគ្រប់គ្រាន់សម្រាប់គាត់ប៉ុន្តែអ្នកដែលប្រឆាំងគឺនៅតែប្រឆាំងនិយាយឃើញថាទោះជាអំណះអំណាងយ៉ាងណាក៏គាត់អត់ធ្វើការពិចារណាដែរគាត់នៅតែបដិសេធដដែលវណ្ណសលណាមីនស្សម៉ាអ៊ីម៉ាអ៊ំមូបារកាហ្វអ៊ំបតណាប៊ីហ៊ីជន្នាតិវហបលហស៊ីតអល់ឡោះសូឡាប្រាប់ថាយើងបានបញ្ចុះពីលើមេឃមកនៅទឹកដែលពោពេញទៅដោយបរិក័តពោពេញទៅដោយមនុស្សស្អាតផលប្រយោជន៍ហ្វអ៊ំបតណាប៊ីហ៊ីហើយយើងបណ្ដោះចេញមកតាមរយៈទឹកភ្លៀងនោះជន្នាតនៅចំការនៅសួនច្បារជាច្រើនវហបលហស៊ីតហើយនឹងដំណាំផ្សេងៗដែលពួកអ្នកច្រូតកាត់ធុញជាតិផ្សេងៗដែលពួកអ្នកច្រូតកាត់អល់ឡោះប្រាប់ថាអល់ឡោះមានសមត្ថភាពតាមរយៈទឹកភ្លៀងគឺបណ្ដោះនៅរុក្ខជាតិច្រើនទាំងរុក្ខជាតិហូបផ្លែទាំងរុក្ខជាតិដែលមិនហូបផ្លែទាំងដំណាំផ្សេងៗដែលពួកអ្នកច្រូតកាត់ទាំងអស់នោះតាមរយៈទឹកភ្លៀងដែលអល់ឡោះសូឡាបញ្ចុះមកគឺធ្វើឲ្យវាស្រស់បំព្រងបំរើផលប្រយោជន៍ដល់ពួកអ្នកមនុស្សគាត់អាចគិតថាទឹកភ្លៀងគឺកើតមកតាមរយៈរំហួតពីទឹកទន្លេទឹកបឹងទឹកស្ទឹងទឹកដងទឹកសមុទ្រអីផ្សេងៗប៉ុន្តែគាត់ភ្លេចពីមូលហេតុនៅពីក្រោយដែលណាអ្នកធ្វើឲ្យវត្តនឹងកើតឡើងមានន័យថាបញ្ហានឹងកើតឡើងអ្នកណាអ្នកដែលធ្វើឲ្យកម្ដៅថ្ងៃនឹងអាចហួតទឹកនឹងឡើងទៅលើហើយវាប៉ះនឹងពពកអីផ្សេងៗប៉ះនឹងអ្វីផ្សេងៗដែលអាចបង្កបវលទឹកភ្លៀងឲ្យយើងវិញបានសួរថាអ្នកណាអ្នកបញ្ជាកិច្ចការទាំងអស់អ្នកណាអ្នកចាត់ចែងកិច្ចការទាំងអស់អល់ឡោះសម្រាប់ប្រាប់ថាអល់ឡោះសម្រាប់ទៅលើជាងនេះមិនមែនជារឿងងាយស្រួលទេ
สำหรับบัคโลคือเพื่อนบ้านที่สุดท่านน่ะไอ้ประกาศเพียงบ้านอย่างฉะนั้นนี่อายุตึกวิเคราะห์จะไปเลยมั้งปัตตากาประกาศตึกเพียงโดยอัลลอฮ์สุลแล้วให้บรรดาเนื้อดำน้ำเนื้อรุกขจิตเซมเซนสุดท่านท่านน่ะมีสมาธิเพียบมนุษย์อัลสมาธิเพียบดิเจ้าเหมือนยังเกิดจมูกมนุษย์อัลสมาธิเพียบดิปัตตาจมูกอัลลอฮ์สุลแล้วจีเรนยิสรุลเจ้าโดยขณีได้กาประกาศมนุษย์ลางวิญปัจจุบันมนุษย์อัลสมาธิเพียบดิปัตตาจมูกอัลลอฮ์สุลแล้ววิจีเรนยิสรุลจมูกอัลลอฮ์ سبحانه และ تعالىوالنخل باسقات لها طلع نضيد الله سبحانه ประทาน الله سبحانه บานประกาศพระเจ้าตึกเพียงมาให้ก็บานบดอกนรกจีบซิมซิงดำเชียบซิมซิงทุ่งจีบซิมซิงให้หนึ่งดำละเมอได้มีละขณะกู้สกมสกายให้ได้พลายบวิคือมีละขณะจีพลายบวิจิตรานในประตอในตรุษเลยคณีประตอประตอคณีได้มีละขณะจียังคิดจะจีจะก้าวมันเลยคือยังคิดจะนี่จีโมจีจัดมือดาราสุราอย่างวิจารณ์นะพลายเชื่อโดยขณีอย่างวิจารณ์นะอย่างในอิสลามอย่างวิจารณ์นะมวยดาวีดอกปีได้แต่มวยตักได้ยังกดกงได้ยังสาวสาววีแต่มวยจีได้ยังปลาแต่มวยแต่พลายวีมีแหละขณะเขาขณีสุธาดาวละเมอคือพลายวีมีแหละขณะเซนดำดงและขนาดเซนดำพนาวมีและขนาดเซนยังคิดจะดาวมันมีและขนาดเสดียงขนาดพระท่านให้ได้พลายเบี้ยเมาคือมีและขนาดเข้าขนาดสุธาเนี่ยนั่นเนี่ยถ้วยอ่อยเรื่องนั้นกะลางจังว่ายังเกิดท่าบารุงจะแต่มวยจังและขนาดโดยขนาดอาวัตโตเทียดามแต่มวยโดยขนาดรุงจะเสดียงขนาดกลัวแต่เช่นพลัดตะพอลเมาเสดียงขนาดโดยขนาดบรรดาลักษณะมีสมาธิเพียบประการเมาคือเข้าขนาดสมใบตายยังเคยท่ารุกจิตดัลยังเคยดงยังเคยท่าในเพลาวีทอมลางอยู่มินตักในขนมอยู่มินสัตในขนมสุดาตาตักน้องวิกาลางมาปีนั้นเนี่ยนะเนี่ยเพื่ออวีจึงให้ดำหรือเมื่อได้พลายวีเมาคือมินละขณะจิตจะเก่ายังเคยท่าตรุษเลยคนนี้สุดท่านเนี่ยนะได้เพื่ออวีมินละขณะจึงให้ดำหรือมดดำสบายได้พลายวีมินละขณะเซมเซคนี้จึงได้แต่มวยยังเคยท่าในคราวเมย์แต่มวยในดอกเชนบีได้แต่มวยในสมัยท้ายประเภทพลายเชื้อดาวโฮพลายยังเคยจะรู้เชื้อเวทตัวจิบไอ้โดยคณีปฏิเปกลับวิมินและขณะเขาคณีปีมวยเตอร์มวยยังเคยจะไอ้ละมดและขณะเซิงไอ้สไปและขณะเซิงไอ้ขนาวและขณะเซิงจังสุธาณนาณดานประกาศมาคลอกถึงอ้อนอ้อยมินและขณะจังอัลลอฮฺสุลต่านจะประทับอัลลอฮฺสุลต่านจะนัดเพื่อวิจังมันเหมือนกาลังได้ไอ้ที่จังเนี่ยได้มีสมาธิพิจัดใจกิจการต่างยังเคยท้าตาพลายเชื้อต่างอ้อในขนมดนยามีประมาณมกมินประมาณร้อยมันปอนมกข้าวิเข้าขณีเฉียงเฉียงหลายนี่มันจะมีสมาธิเพียบเราทมเทียร์เราบ้านเราจับใจเลยกลางเงี้ยต่างอ้อนั่งมันจีรุสรุลติปัตตาจิบุมนุษย์เทือดบาติผู้อัลลอฮ์สุลแล้ววิจิรุดังเงี้ยสรุลพอดสำหรับอัลลอฮ์สุบฮานุตะลาริสกัลลิลอิบัดวะอัฮยัยนาบิฮิบัลตะตัมมัยตะกะซาลิกัลคูรูจอัลลอฮ์สุลแล้วประทานุจิริสกีสำหรับขญมรบอัลลอฮ์สุลแล้วสำหรับมักลูกอัลลอฮ์สุลแล้วสำหรับมนุษย์ให้มักลูกเซมเซนวะฮัยนาบิฮิอัลลอฮ์ปราบทาตามเรียตะเคียงยึงถือเอาได้ดัสลับรู้เรียนมินชีวิตลางเวงกะดาลิกัลคอรูจอัลลอฮ์สุลแล้วปราบทาโดยขณีได้กะถือเอามนุษย์รู้ลางเวงในทางกิยามัดยึงขึ้นท่าดึกยมบาลมลึกท่าเนื้อระเนื้อปรังจิบุญเนตกอดเธอจิกาคือกอดดังเชบะพิปัญญาหนึ่งดำน้ำบกอดมีลักษณะสปอตสปูนครีมเพดระดับซามาดอลเพียงมาหมาเมปีเมมาวิคลายเตจิเคียวสุนัตสุธาอัลลอฮฺสุลัยอัลชูบุคลายนี้ได้ดูจิได้สลับได้หดหายได้สมัยคลายเตจิครีมครอโรคกระชีดคลายเตจิครีมครอปัตตาตามระยะตะเคียงวิบายเตจิคลายเตจิสระบุมโปร่งการดูจิรู้ลังเวงเจ้าเหมือนนู้ได้สลับในที่ขยามัดอัลลอฮฺสุลลัยประทานอะไรไหมกะดาลิกัลคูรูจังได้ได้เหมือนนู้นตรายอัลลอฮฺสุลลัยบรรลุลางเว้นเช่นบีกูโบร์ระบอกุเกจะยิ่งขึ้นท่าพอกตาถึงอันนี้สำหรับเนี่ยในมีนวิชาหน้ายินทุกการวิชาหน้าคือหนึ่งชื่อเชี่ยยังชิบะทายเยิ้งประกอบชี้หนึ่งตรายเกิดเพื่อไอรู้เรียนมีนชีวิตลางเว้นในที่ขยามัดในที่ขยามัดมีชีเรื่องนี้สรุปจะบูนเนี่ยได้ประกาศเอาไว้เอาไว้ไอยังอายรู้ในบ้านในเลยภายในในที่ในบ้านประกาศยังทราบทำไมคือมีละขณะนี้สรุปสรุปจริงเจ้าพ่อตั้งแต่อัลลอฮ์สุลัยไปเจ้าประทานอัลลอฮ์นั่งบังรู้มนุษย์เพื่อมนุษย์รู้เรียนมีชีวิตลางไว้อย่างพัดประกาศในที่ขยามัดคือตีมวยยังเป็นนั่นเมื่ออย่างไหมอัลลอฮ์สุลัยไปเจ้ามีสมาธิเพียบอัลลอฮ์สุลัยได้ประกาศมักโลกได้ท่อมเชียงมนุษย์
đôi mê đôi đây đôi phnom đôi sầm mất đôi tơ lê mà khâu thông thông là sao là cả bàn hai đôi của chiết chấm rau thôi nhà chiết chấm rau cướp một phê tặng ngon nét là bạc ca tặng ngon nấu bán bạc ca mà nấu là nguyên chỉ đường sườn đi khi ta tô chiên sao là chiên không ca bạc ca típ nếu không ai giúp xe cho sao là bị chép ra thầm hết bạc ca mà nấu môn đồ bốn mà nấu ở toàn miền y tế bạc ca mà bán còn được khôi còn được lui được cơ rết còn gì nữa được nhà bị trang được cơ rết còn gì thầm hết sắp tới khai chuyện đấy giang hao nhé thầm hết không miền đồ riêng cùng là nguyên chỉ muốn là ca bạc ca từ bốn muốn là sườn chiên à cá cốm đấy xin chào chị ô tô thơ tộc này đã tập bộ đam lá bia toàn miền đục riêng thì cái phơi máu ở trên chỉ đục riêng chỉ micron đại khô chiêng mà chỉ hiêng micron đại bạn xua ta ca chụp chiêu là chỉ muốn ca thơ mây mùi nào xin chiến cứ thay giấc ở trên phơi bê khác còn đại bạn chiêng mà chỉ chiêng vì muối giấc ai thơ là nguyên mà vì xua chiêng chiêng mà núp ở lo bạc cá thì muốn kêu con ở toàn miền ấy thì bạc cá máu trên chỉ đục riêng cá còn đại vì là lùi vì phơi rồi chỉ cá bạn bay chiêng lấy chẳng chắc bậc ca là nguyên sư chưa bậc ca tập bốn chưa nãy đã biết sư ba tập biết bậc ca mà nút ca là con toàn miền đục riêng phong bậc ca chánh bây là miền đục riêng hai con là khối bậc ca là nguyên như đường ấy bậc bạn chắc sư chuyện nít chi âm nam năng thì pí đã lọt xuống đó ba bậc chạy bạc đôi những khả năng sư ra yasin đã có rest qua suốt ha mấy yêu hiểu lời do mà vay ra rồi mím nè nát đã bậc ca chỉ ăn đã phục hồi ở lọt xuống đó ra thầm ấy قل يحيي الذي أنشأها أول مرة أم محمد جو فرح بوك كيتا نأ دا بكات شأن دا بوك خوي دا رلوي أي روح رين من شيوات لانوي بان نأ دا بكات دا شأن نن تبون دا طوام من شأن بوك بكات شأن كرا دا بوك خوي دا رأي بكات أكات ني شيب نحن نان تي بي دا الله سنة بجيب رب شأن نأ دا من سما دا بيب بكات مخلوق تان بي بي دا بوك قوة دا طوام من بكات أي من بان شأن كرا بي دا مخلوق من خوي سلاب بوك خوي رلوي بكات نن تي بي كي سرول شين أكا بكات lực tí mùi hai ông nam đang thì bấy ở lắc xuống là ao dương mơ lơ ô tê hoa chạy sợ đầy thả dương krau phê xe lắp ở lắc xuống là phép thiếp đôi chuyện đây đã kìm krau hơn ở đây prang phút hành rốt cái chiếc đã kìm krau còn ta krau phê trời thật liêng máu vì prai chỉ sợ một prong cát chẳng gửi lại ní mà nốt đã xe lắp sẵn là phép có đôi chuyện đây đã xe lắp đây đã kìm krau hơn ở đây prang chứ Allah berkata lang wing kudu di stand pip nang cheng on min ka lobat di cheng rung rai wien nang ka lang kut prakat patai che buh nak da pechang Allah sunnah bijak berat thamaj pukat nang ta pechang tu bai tha rung nang pet yang na om nang rung mom yang na ko pukat nang ta pechang ta da pukat atu skol di wichika pet patai man panj hati ku Allah sunnah nai kanang dunia ni ki chang sa la bong na bai bai chai ri bing nak da la o nang nak da akrak rồi việc nữa là iman chia ta mà lo sợ ra những nạn đó ắt iman chia chẳng ai mà lo sợ ra bậc cao để mấy là tập hóa cứ than xuống nâng than mà rụ ở đây chỉ muốn mốc chém mà nuốt nâng miên phi bậc thầy nâng viết chỉ riêng phàm mà đã nơi khăn ông tuần địa một tay chỉ buông dương cướp cái gì cứ dương tây chưa rơi lấy sầm rạp dương khôn ai ta tái dương chẳng đá tới surga rồi bảo lo sợ ra từ căn than xuống rồi coi dương chẳng đá tới than là rụ cho nên dương chỉ rơi bảo dương phê để dương nơi khăn ông tuần địa nâng ai hay cao phê để dương อริยะเพลละเกกำหนดอะยิงคราวเพลละอายุกาลละเกกำหนดอะยิงอ๊อยิงนึงจับดามตัวพลปีตึงเวบ่ยิงในขนมตัวเดียนึงจะยึดตรีมละขณะสําหรับថ្ងៃนี้ประสนมามันอชนะเตยิงนึงปราชัยในเพลละยิงจะใช้มีตัวเดียยิงนึงสับสรายในเพลละยิงจะใช้มีตัวเดียให้ยิงนึงมีโอกาสกายปรายสถานในเพลบานติจึงอายัดนี้คืออัลเลาะห์ซุบฮานะฮูวะตะอาลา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 อัล
ឺឃើញពីសមត្ថភាពរបស់អល់ឡោះសម្លើមិនប្រាហើយឲ្យយើងជឿហើយអត់បង្ហាញផោះតាំងអត់ទេបង្ហាញអំណះអំណាងឲ្យយើងមើលឃើញជាក់ស្ដែងនៅក្នុងស្ថានភាពរស់នៅរបស់យើងយើងមើលឃើញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុផានុតាឡាហើយការរស់ឡើងវិញនៅថ្ងៃគិយាមាតគឺនឹងកើតឡើងយ៉ាងពិតប្រាកដហើយអំណះអំណាង3ដែលខ្ញុំបានលើកឡើងដល់អល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់នេះគឺមានលក្ខណៈគ្រប់គ្រាន់សម្រាប់អ្នកដែលគាត់មានវិចារណញ្ញាណនៅក្នុងការពិចារណាលើស្ថានភាពលើការរស់នៅរបស់គាត់គាត់ប្រកាសជាមានអ៊ីម៉ានជាមួយអល់ឡោះសម្រាប់មានអ៊ីម៉ានជាមួយថ្ងៃអាខិរ៉ាតយ៉ាងពិតប្រាកដចា៎យើងផ្អាកប៉ុណ្្នឹងសិនសល្លឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហាប៊ីអិចម៉ាអ៊ីន